និងកង្កែបកាលពីព្រៃនាយ មានទាមួយក្បាល ចង់ដឹងពីការរស់នៅរបស់មនុស្សទាក៏បានបបួលកង្កែបទៅស្រាវជ្រាវនៅផ្ទះកសិករទាឃើញផ្ទះកសិករបើកចំហក៏ប្រាប់កង្កែបថាតោះយើងដើរចូលទៅកង្កែបក៏សួរទៅទាថាទេបងមិនកើតទេដឹងឯកង្កែបក៏រុញទាឲ្យចូលទៅទានិងកង្កែបចូលទៅដល់ក្នុងផ្ទះបាយឃើញថាផ្ទះបាយទៅបនឹងសម្អាតថ្មីថ្មីមែនព្រោះថាក្តារនៅសើមនៅឡើយទាបានឃើញកន្លែងដែលមានទឹកពេញឯកង្កែបក៏បានប្រាប់ទៅទាថាកន្លែងនេះក៏មានទឹកពេញដែរទាលោតចូលទៅក្នុងកន្លែងលាងចានដើម្បីហែលទឹកលេងរីឯកង្កែបលោតចូលទៅក្នុងធុងជូតផ្ទះកង្កែបក៏ស្រែកថាដូចជាមិនសប្បាយដូចក្នុងត្រពាំងសក្នុងរំពេចនោះប្រពន្ធកសិករក៏ចូលមកក្នុងផ្ទះវិញគាត់លូកដៃយកក្រណាត់ជូតផ្ទះពីក្នុងធុងទឹកប៉ុន្តែពេលដែលគាត់លូកទៅស្រាប់តែឃើញកង្កែបនៅក្នុងធុងនោះគាត់ក៏ស្រែកថាចេញទៅចេញឲ្យឆ្ងាយពេលនោះកង្កែបបានលោតចេញពីក្នុងធុងទឹកហើយតែទាស្រែកថាកង្កែបប្រយ័ត្នកង្កែបប្រយ័ត្នឮសូរសំឡេងផ្លុកតាមពិតនោះកង្កែបបានលោតចូលក្នុងប៉ាន់តែដែលគ្មានគម្របកង្កែបមិនចូលចិត្តរសជាតិទឹកតែនោះសោះទាក៏បានបន្លឺឡើងថាកង្កែបកំសត់ឯងធ្លាក់ចូលក្នុងប៉ាន់តែនេះហើយទាបន្តទៀតថាតើខ្ញុំត្រូវធ្វើដូចម្ដេចទើបអាចជួយឯងបានរីឯប្រពន្ធកសិករឃើញដូច្នេះក៏ចាប់ក្រវែងប៉ាន់តែក្រលើសទៅក្រៅកង្កែបក៏ស្រែកថាជួយផងជួយផងតើគេកំពុងយកខ្ញុំទៅណានឹងទាក៏និយាយថាកង្កែបកង្កែបឯងកុំភ័យអីទានិងកង្កែបបានមកដល់ត្រពាំងវិញហើយក៏សម្រេចចិត្តថានឹងឈប់ទៅស្រាវជ្រាវទៀតហើយព្រោះថានៅក្នុងត្រពាំងនេះគឺសុវត្ថិភាពបំផុតកង្កែបក៏បានបន្ទោពីក្រោយទាថាការស្រាវជ្រាវដ៏កំសត់របស់ខ្ញុំអើយខ្ញុំលែងមានលើកក្រោយហើយ។